ចឹងមានតែប៉ុណ្្នឹងទេបងប្អូនបាទសូមអរគុណបងប្អូនអស់គ្នាសម្រាប់ការទស្សនាវីដេអូមួយនេះហើយកុំភ្លេចចុច Subscribe និងដាក់រូបកដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពី Channel ខ្ញុំបាទធ្វើ Vlog បាទសូមអរគុណសូមជម្រាបលា